បងប្អូនបានគឺសូមស្វាគមន៍ការប្រកួតបាល់ទាត់នៅក្នុងកម្មវិធីទីរង្វាន់មួយអនុញ្ញាតបងប្អូនសមាជិកការកក្រុមអាចារ្យទេនិងរបស់វិសាខាទីមុខសំតេជ័យជាទៅវគ្គបាទគួរក្រុមចុងក្រោយជាបន្តទៀតបាទThank you.
បាទអរគុណណាស់ឥឡូវនេះវិសាខាដល់ធ្វើបានគ្រាប់ទី4ដោយកីឡាករពលិករកកែសុភីបាទបាទគឺពួនតលុពីបាទដូច្នេះត្រូវធ្វើការប្រកួតជើងទី2ជាបន្ត